ឆ្នាំនេះហាងឆេងនៃការបញ្ជាទិញផ្លែមៀនខេត្តប៉ៃលិនបានធ្លាក់ចុះធ្វើឲ្យប្រជាកសិករអ្នកដាំមៀនបារម្ភអំពីទីផ្សារកសិករដាំមៀននៅខេត្តប៉ៃលិនបានបង្ហាញការព្រួយបារម្ភពីទីផ្សារផ្លែមៀនធ្លាក់ចុះខណៈការបញ្ជាទិញមានកំណត់នៅពោលគឺការបញ្ជាទិញមានការធ្លាក់ចុះបើប្រៀបធៀបនឹងឆ្នាំមុនៗលោកជាពិចិត្រកសិករដាំមៀននៅខេត្តប៉ៃលិននៅក្រុងប៉ៃលិនបានប្រាប់ឲ្យដឹងថាស្ថានភាពទិន្នផលផ្លែមៀននៅឆ្នាំនេះមានភាពល្អប្រសើរដោយរំពឹងថានឹងទទួលបានផលច្រើនជាងឆ្នាំមុនប៉ុន្តែលោកបារម្ភពីទីផ្សារនៅពេលខាងមុខដោយសារការបញ្ជាទិញពីក្រុមហ៊ុនធ្លាក់ចុះលោកជាពិចិត្របញ្ជាក់ថាឆ្នាំនេះហាងឆេងពិបាកដែររាល់ឆ្នាំពេលមានចេញក្តាប់យើងទៅចុះកុងត្រាជាមួយសៃឡូចិនយើងអាចបានលុយកក់10លានហើយដល់ឥឡូវមានយើងចេញផ្កាហើយឲ្យគេមើលកក់លុយគេថាមានគេគ្រប់តោននាំចេញទៅចិនហើយផ្អាកទទួលទិញសិនលោកជាពិចិត្របញ្ជាក់ថាការមិនទទួលបានប្រាក់កក់នៅពេលនេះប្រឈមនឹងការធ្លាក់ចុះតម្លៃមានដោយបង្ខំលក់ឲ្យឈ្មួញកណ្ដាលក្នុងតម្លៃទាបឬក៏ចាល់លក់មិនចេញក៏អាចថាបានអ្នកស្រីអង្គសុផលកសិករដាំមាន10ហិកតានៅភូមិតាងឯងលើសង្កាត់ប៉ៃលិនក្រុងប៉ៃលិនបានប្រាប់ឲ្យដឹងថាការប្រមូលផលមានប៉ៃលិនបានចាប់ផ្ដើមបណ្ដើរបណ្ដើរនៅចំការចិត្តចំការមានអ្នកស្រីចំការមានអ្នកស្រីបានចុះកុងត្រាជាមួយក្រុមហ៊ុនចិនក្នុងតម្លៃ3000រៀលក្នុង1គីឡូក្រាមទៀបជាងឆ្នាំមុន500រៀលក្រុមហ៊ុនឆៃណាជីនវ៉ាឈិននិងតំណាងសហគមន៍ផ្លែមៀនប៉ៃលិនកាលពីថ្ងៃទី20ខែសីហាឆ្នាំ2024បានចុះកិច្ចសន្យាទិញផ្លែមៀនប៉ៃលិនក្នុងតម្លៃ3000រៀលក្នុង1គីឡូក្រាមសម្រាប់រដូវកាលថ្មីឆ្នាំ2024ពោលគឺមានតម្លៃទៀបជាងឆ្នាំមុនបន្តិចលោកសាយសុផាតប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តប៉ៃលិនបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាក្រុមហ៊ុនឆៃណាជីវ៉ាឈិនបានចុះកិច្ចសន្យាទិញផ្លែមៀនប៉ៃលិនរដូវកាលថ្មីដោយធ្វើកិច្ចសន្យា2ដំណាក់កាលពោលគឺដំណាក់កាលទី1ចាប់ពីខែសីហាដល់ខែវិច្ឆិកាក្រុមហ៊ុនទិញក្នុងតម្លៃ3000រៀលក្នុង1គីឡូក្រាមដំណាក់កាលទី2ចាប់ពីខែធ្នូដល់ខែមីនាឆ្នាំ2025ក្រុមហ៊ុនទិញក្នុងតម្លៃ3500រៀលក្នុង1គីឡូក្រាមយោងតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទគិតត្រឹមឆមាសទី1ឆ្នាំ2024ការនាំចេញផ្លែមៀនស្រស់របស់កម្ពុជាទៅទីផ្សារអន្តរជាតិសម្រេចបានជាង 14,000 តោនកើនឡើងជាង 120% បើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំមុនការនាំចេញផ្លែមៀនប៉ៃលិនក្នុងទំហំទឹកប្រាក់ប្រមាណ22លានដុល្លារការកើនឡើង129%នៅក្នុងឆមាសទី1ឆ្នាំនេះនៅក្នុងឆ្នាំ2023កម្ពុជាបាននាំចេញផ្លែមៀនស្រស់មានប្រមាណ 17,000 តោនគិតជាទឹកប្រាក់សរុបចំនួន 24.75 លានដុល្លារអាមេរិក Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia